អេស៊ីលីដាបានលុយចូលកុងខ្ញុំពិតពិតមែនណា បាន1លាន20ម៉ឺនពិតមែននេះ។ ជំរាបសួរអ្នកទាំងអស់គ្នា។ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅជួបអតិថិជនដែលទទួលបានប្រាក់លើកទឹកចិត្តពីធនាគារអេស៊ីលីដាចង់ដឹងថាគាត់បានមែនអត់តោះទៅមើលទាំងអស់គ្នាសួស្តីបង ចាជំរាប លក់ដាច់កាត់បង ចាលក់ដាច់ណា ចា គ្រូ អឺឮថាបងមានលាភហើយបង ចា អឺបងអាចប្រាប់បានអត់ថាបងមានលាភរឿងអីដែរ? ចាខ្ញុំបានទទួលប្រាក់លើកទឹកចិត្តពី AC Lida ប្រើ AC Lida វាផ្ដល់ភាពងាយស្រួលពេលអតិថិជនគាត់ scan ចូលអត់អាត់បាត់សាច់ប្រាក់ទេហើយនឹងអត់ពិបាកអាប់លុយទៅវិញនាងខ្ញុំត្រេកអរហើយនឹងព្យាយាមឲ្យអតិថិជន scan ឲ្យបានច្រើនជាងនឹងតិចទៀត។ អរគុណអេស៊ីលីដាដែលបានលុយចូលកុងខ្ញុំពិតពិតមែនណា1លាន2សែនបងប្អូនទាំងអស់គ្នា។ ខ្ញុំអោយភ្ញៀវញ៉ាំកន្លែងខ្ញុំគាត់ scan ហ្នឹង scan QR ហ្នឹងបាន1លាន20ម៉ឺន។ នាងខ្ញុំសូមអរគុណដល់ AC Lida ដែលបានផ្ដល់ប្រាក់លើកទឹកចិត្តដល់នាងខ្ញុំចំនួន60ម៉ឺនហើយក៏សូមអរគុណដល់អតិថិជនទាំងអស់ដែលតែងតែគាំទ្រនាងខ្ញុំមកទិញគ្រឿងកាអូបហើយសូមអតិថិជនទាំងអស់បន្តការគាំទ្រធនាគារ AC Lida ទាំងអស់គ្នាបន្តទៅទៀត។ អរគុណអេស៊ីលីដាដែលបានបាញ់លុយប្រាក់លើកទឹកចិត្ត1លាន2សែនឲ្យខ្ញុំដោយគ្រាន់តែប្រើ QR អេស៊ីលីដាទទួលបានពិតពិតពីអេស៊ីលីដា1លាន2សែន។ បងច្រើនអ៊ីដែលបានគ្រប់គ្រងធនាគារខ្មែររបស់យើងអេស៊ីលីដាជូនពរអ៊ីឲ្យលក់ដូរកាន់តែដាច់ច្រើនច្រើនចាអរគុណអ៊ីចា។